ចាំមិនទៅហើយឮដំណឹងថាភិមានរត់គេចពីលោកឈុនភិមានខ្ញុំហៅនឹងលោកឆៃគឺបានឈប់ធ្វើការជាមួយលោកឈុនជាមួយខែហើយណាហើយដល់ពេលនេះពួកខ្ញុំបានធ្វើការនៅក្នុងក្រុមហ៊ុនទស្សនាបដីមួយហើយនេះលោកឈុនគេបានដឹងដែរអត់ពួកខ្ញុំបានដាក់ពាក្យឈប់លោកធរិនក៏គាត់បានខាត់ដែរក៏ប៉ុន្តែលោកឆៃគឺគាត់បានសម្រេចចិត្តថាទៅតឡើងមកនៅភ្នំពេញខ្ញុំបានដាច់សាររយៈជាមួយលោកឈុនជាមួយខែហើយណាតើតែពីម្សិលមិញនេះឯងខ្ញុំបានជួបជាមួយនឹង TV គ្រាន់តែបានដំណឹងពីភិមានភ្លាមខ្ញុំក៏ចូលខ្លួនចូលមកជួបឯងតែម្ដងទៅបើអញ្ចឹងអ្នកទាំងពីរនៅចែកគ្នាលេងសិនទៅខ្ញុំទៅរង់ចាំនៅការិយាល័យមុនហើយណាចាខ្ញុំអរគុណច្រើនណាស់ TV ដែលបានជួយខ្ញុំមកភិមានខ្ញុំទៅសិនហើយណាចាចាពេញអ្វីដែលឯងនិយាយនេះគឺជាការពិតទេភីមានឯងបានដឹងរួចមកហើយថាលោកឈុនក៏ប្រចាំលោកឆៃជាមួយនឹងឯងព្រោះតែយ៉ាងដូច្នោះហើយតើបានជិះលោកឆៃគឺគាត់ព្រមដើរចេញពីជីវិតរបស់គាត់តែម្ដងទៅព្រោះតែយ៉ាងនេះតើបានជិះលោកឆៃគាត់នាំខ្ញុំមកធ្វើការទីនេះជាមួយគាត់តែម្ដងទៅព្រោះតែទីនេះបានប្រាក់ខែច្រើនជាងនោះអីតាំងពីថ្ងៃដែលពួកខ្ញុំឡើងមកភ្នំពេញពួកខ្ញុំក៏លែងបានជួបជាមួយលោកឈុនទៀតហើយខ្ញុំចេះតែគិតថាបបួលលោកឆៃមកលេងជាមួយនឹងភិមានដែរក៏ប៉ុន្តែលោកឆៃក៏ប្រាប់ថាគាត់មិនចង់ជួបជាមួយលោកឈុនទេហើយក៏រវល់ជាមួយនឹងការងារថ្មីទើបបានជិះមិនដែរបានទូរស័ព្ទមករកឯងនឹងណាហើយចុះនេះភិមានច្បាស់ហើយហ៎ថានឹងអាចគេចមុខពីលោកឈុនបានច្រៀងរហូតនោះមនុស្សអាត្មានិយមធ្វើអីគឺតាមតែអារម្មណ៍របស់ខ្លួនឯងមិនយល់ពីអារម្មណ៍របស់អ្នកដទៃថាគេមានអារម្មណ៍យ៉ាងម៉េចតទៅនេះគឺខ្ញុំមិនឲ្យគេជួបមុខតទៅទៀតទេក៏ល្អដែរណាភិមានពមានក៏គួរតែកិច្ចចេញឲ្យផុតពីលោកឈុនទៅខ្ញុំហើយនឹងលោកឆៃក៏ចង់ឲ្យភិមានធ្វើបែបនេះជាយូរមកហើយដែរគ្មានថ្ងៃដែលខ្ញុំឲ្យលោកឈុនស្គាល់មុខកូនរបស់ខ្ញុំទេហើយខ្ញុំក៏មិនឲ្យកូនរបស់ខ្ញុំមានឪពុកដែលមានចរិតដូចជាលោកឈុននោះដែរហើយចុះនាងភិមានទុកចិត្តនឹងអ្នកនាង TV ដែរទេថាអ្នកនាង TVមិនយករឿងនេះទៅប្រាប់លោកឈុននោះខ្ញុំបានវ៉ TV រួចហើយមើលទៅ TV ប្រហែលជាមិនយករឿងនេះទៅប្រាប់លោកឈុននិងលោកធិរិតនោះទេចាចុះចំណាយខ្ញុំវិញនោះតើខ្ញុំអាចមកលេងជាមួយនឹងពិមានបានដែរទេចាបានតាខ្ញុំស្វាគមន៍ជានិច្ចចូលមកចូលមកវាកាន់តែបែកការទៅបែកការទៅហើយណាពីទីក្រុងភ្នំពេញមកផ្ទះយើងនេះវាមិនឆ្ងាយប្រហែលទេហើយឯងនេះទុកចិត្តក្មួយពីនដែរអត់ម្យ៉ាងមានទៀតនោះក្មួយ TV ឯងគិតតែថាគេមិនយករឿងនេះទៅប្រាប់ក្មួយឈុននោះម៉ាក់បើអញ្ចឹងយើងគិតរត់ទៅណាទៀតទៅម៉ាក់ត្រឡប់ទៅនៅផ្ទះក្មួយផាន់សិនទៅ
ចូលផ្ទះនេះតើយើងគិតធ្វើយ៉ាងម៉េចយើងត្រឡប់ទៅរស់នៅផ្ទះមួយផានសិនហើយផ្ទះនេះយើងដាក់ប្រកាសលក់ទៅណាកូនមិនកើតទៅណាម៉ាក់ខ្ញុំមិនអាចសងំសម្រាប់កូននៅផ្ទះបងផានបានទេម្យ៉ាងម៉ាក់គិតទៅមើលថាវាពិបាកខ្លាំងប៉ុណ្ណានៅពេលដែលខ្ញុំសម្រាប់កូននៅទីនេះចាំបើសិនជាក្មួយឈុនគេចាប់កូនយកទៅតើកូនគិតយ៉ាងម៉េចបើសិនជាគេហ៊ានធ្វើបែបនេះទៀតម្ដងនេះគឺខ្ញុំនឹងដឹងគេហើយណាម៉ាក់ប្ដឹងណាចាំកូននេះប្ដឹងគេពីរឿងអីដែរទៅគឺប្ដឹងគេពីការបំពានលើរាងកាយរបស់ខ្ញុំម៉ាក់អញ្ចឹងណាចុះបើគេនិយាយថាគេទទួលស្គាល់កូននៅក្នុងផ្ទៃហើយគេយល់ព្រមរៀបការជាមួយនឹងកូនតែច្បាប់នេះគេកាត់ឲ្យកូនយ៉ាងម៉េចដែរទៅក្រែងកុំនឹងមានដំណងចង់រស់នៅជាមួយគេទេអីបេះដូងបងអើយពេលនេះស្គួនអូនទៅទីណាចង់ឲ្យអូនក្បែរអោរ៉ាថ្នាក់ថ្នមក្តីស្នេហានេះបាកាស៊ូហ្គាហ្វ្រីអ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងបានអញ្ចឹងខ្ញុំមានតែសុំវ៉ធីវីលេខាពីនឲ្យគេជួយបិទបាំងរឿងនេះតែប៉ុណ្្នឹងឯងរឿងដែលឲ្យខ្ញុំទៅនៅជានីជាមួយនឹងលោកឈុនវិញគឺខ្ញុំមិនទៅទេណាម៉ាក បងផានសូមជួយពិសារទៅបងអរគុណចា៎មកអោយយល់ថាឲ្យខ្ញុំត្រឡប់រស់នៅផ្ទះជាមួយនឹងបងផានវិញទៅតែខ្ញុំគិតថាដូចជាមិនសមទេត្រឡប់ទៅនៅផ្ទះរបស់បងវិញសិនទៅចាំពេលដែលអូនសម្រាប់កូនរួចចាំពួកយើងគិតគ្នាទៀតហេតុអីទៅនោះហេតុអីក៏ចៃដន់បែបនេះអ្នកម៉ាក់គាត់និយាយត្រូវពួកយើងមិនអាចទុកចិត្តអ្នកនាងធីវីនិងលេខាពីនបានទេព្រោះថាបើនិយាយទៅពួកគេទាំងអស់គ្នាសិតសងតែជាអ្នកសិតស្នាលជាមួយនឹងឈុនប៉ុន្តែលេខាពីនប្រាប់ថាគេជួយធ្វើការជាមួយនឹងលោកឈុនជាមួយខែហើយចំណែកឯធីវីវិញខ្ញុំគិតថាគេប្រហែលជាមិនយករឿងនេះទៅប្រាប់លោកឈុនទេព្រោះថាផ្ទះនេះគឺខ្ញុំទិញពីក្រុមហ៊ុនប៉ាម៉ាក់របស់គេបើអញ្ចឹងមិនអីទេអូនទៅនិយាយជាមួយពួកគេតាំងពីអ្នកនោះទៅហើយត្រូវនិយាយប្រាប់គេឲ្យដឹងថាលោកឈុនគេមានបំណងមិនល្អចំពោះអូនទេបើទោះបីជាពួកយើងទទួលបានព័ត៌មានខ្លះៗថាលោកឈុនគេយំស្រឡាញ់អូនក៏ដោយក៏ប៉ុន្តែក្រែងនេះគ្រាន់តែជាល្បិចដើម្បីបោកបញ្ឆោតអូនឲ្យវល់ត្រឡប់ទៅរកគេតែប៉ុណ្ណោះចាំខ្ញុំក៏គិតអញ្ចឹងដែរ
ដល់ហើយតាមកពីមានអង្គុយលេងសិនទៅពួកយើងជជែកគ្នាមានការអីសំខាន់មែនទេធ្វើបានជាមន្តជួបខ្ញុំនៅផ្ទះដោយសារតាប៉ាម៉ាក់របស់ខ្ញុំក៏មានកម្រងថ្មីនៅក្នុងនេះគាត់ក៏បានបណ្ដាក់ទុនហើយដើម្បីសង់សង់ខុនដូលក់ហើយដើម្បីតេតេញអតិថិជនក្រុមហ៊ុនប៉ាម៉ាក់របស់ខ្ញុំបានបញ្ចុះតម្លៃពិសេសសម្រាប់អ្នកទើបនឹងរៀបការរួចអញ្ចឹងហើយទើបបានជាខ្ញុំចង់ផ្សព្វផ្សាយពាណិជ្ជកម្មម្យ៉ាងពេលនេះលេខាពីនក៏ធ្វើការនៅខាងទស្សនាវដ្តីស្រាប់តើភិមានអាចជួយខ្ញុំបានទេអើខ្ញុំជួយហ៎អើខ្ញុំជួយធ្វើការអីដែរទៅពេលនេះគឺខ្ញុំមានផ្ទៃពោះ4ខែទៅហើយតើខ្ញុំអាចជួយធ្វើការអីបានដែររឿងនេះគឺវាងាយទេណាភិមានគឺនៅនឹង TV ចង់ឲ្យភិមាននេះខ្ល้ายជា model សម្រាប់ការសបផ្សាយនេះអូអត់ទេអត់ទេម៉ូដែលស្អីដែរទៅខ្ញុំមិនធ្វើទេជួយខ្ញុំបន្តិចទៅណាភិមានណាកម្រងនេះនឹងចេញផ្សព្វផ្សាយនៅឆ្នាំក្រោយខ្ញុំគ្រាន់តែចង់ឲ្យភិមានថតរូបដើម្បីដាក់ក្នុងខិត្តប័ណ្ណរបស់ខ្ញុំហើយខ្ញុំនឹងឲ្យតម្លៃខ្លួនយ៉ាងច្រើនទៀតផងជុលព្រមដែរទេខ្ញុំនឹងប្រកល់នៅខុនដូមួយយូនីតថែមទាំងរថយន្តមួយគ្រឿងនិងប្រាក់មួយចំនួនទៀតណាព្រមទៅណាភិមានគឺគ្រាន់តែឯងនឹងតែងខ្លួនធ្វើជាកូនក្រមុំឯងក៏ទទួលបានជាមួយនឹងកាដូពិសេសពីគម្រោងនេះឯងពិតជាចំណេញច្រើនណាស់ណាហើយខ្ញុំជាមួយនឹងអ្នកនាង TV ក៏បានសន្យាហើយថានឹងមិនឲ្យលោកឈុនក៏ដឹងពីរឿងនេះទេចុះបើសិនជារូបភាពរបស់ខ្ញុំត្រូវបានផ្សព្វផ្សាយអ្នកទាំងពីរប្រកបដែរទេថាលោកឈុនក៏អត់ឃើញរូបភាពនេះនឹងផ្សព្វផ្សាយនៅឆ្នាំក្រោយមិនមែនពេលនេះទេបើភិមានយល់ព្រមពួកយើងចុះហត្ថលេខាជាមួយគ្នាតែម្ដងទៅទម្រាំនឹងឆ្នាំក្រោយខ្ញុំប្រកាសជាសម្រាប់កូនរឿងដៃរឿងជើងរួចហើយហើយបើសិនជាអ្នកនាង TV គេឲ្យខ្ញុំច្រើនពិតមែនខ្ញុំគួរតែធ្វើទម្រាំនឹងឆ្នាំក្រោយទៅបែកការខ្ញុំបែរជាអាចនឹងរត់គេចខ្លួនពីកន្លែងចាស់នេះទៀតក៏ថាបានចាំបិទហើយពីមាននេះឯងមិនជឿជាក់លើពួកខ្ញុំទាំងពីរអ្នកទេអ្ហ៎ខ្ញុំបានប្រាប់រួចហើយតាថាខ្ញុំនេះមិនបានពាក់ព័ន្ធជាមួយនឹងលោកឈុនជាយូរណាស់មកហើយបើសិនជារូបភាពរបស់ខ្ញុំត្រូវបានផ្សព្វផ្សាយនៅឆ្នាំក្រោយអញ្ចឹងខ្ញុំយកព្រមអរគុណណាស់អរគុណនឹងពីមានខ្លាំងណាស់លេខាពីនឲ្យពីមានចុះហត្ថលេខាតែម្ដងទៅចាស់នៅនឹង TV Thank you.
ល់នូវសុខភាពល្អជាមួយអីចឹងទឹកដោះគោឈុកឆៃជាអាហារូបត្ថម្ភដ៏ត្រឹមត្រូវសម្រាប់អនាគតដ៏ប្រសើរទឹកដោះគោស្រស់ដែលឈ្មោះសាឡេធីនវិញអើលោកឈុនមកគួយសិនតើចាលោកឈុនប្អូនស្រីរបស់បងទៅចេញទៅក្រៅមុននេះមើលទៅទឹកមុខដូចជាមិនពេញចិត្តជាមួយនឹងវត្តមានរបស់ខ្ញុំទេកុំទៅខ្វល់ពីគេម្នាក់នោះអីបងកំពុងតែលួងលោមគេដើម្បីគេប្រាប់ពីអាស័យដ្ឋានរបស់លោកផាន់បងឈុនបងស្បត់ទៅថាបងស្រឡាញ់ភិមានពិតមែនឬក៏ជាល្បិចបងស្បត់ណាស់ទីនេះបងស្រឡាញ់គេតាំងពីថ្ងៃដំបូងគ្រាន់តែថាបងមិនអាចនិយាយចេញមកបានបងអញ្ចឹងបងនិយាយទៅថាបងមានកម្រងការនឹងធ្វើឲ្យភិមានស្លាប់នៅពេលដែលគេសម្រាលកូនមែនទេអ្នកណានិយាយប្រាប់អូនថាអញ្ចឹងបងមានគំនិតបែបនេះតើបងទៅប្រចាំគេជាមួយនឹងលោកផាន់ទៅវិញទៅហើយនៅមានទេបងខឹងជាមួយនឹងលោកឆៃខ្លាំងណាស់នៅពេលដែលគេនិយាយថាគេរងចាំពីមានត្រឡប់ទៅវិញគេជាម្ដាយរបស់កូននៅក្នុងផ្ទៃរបស់បងបានសេចក្ដីថាគេនឹងហើយគឺជាប្រពន្ធរបស់បងហើយនេះអូនដឹងពាក្យនេះមកពីណាមកបងឈុនគឺអ្នកនាងនីតាយកពាក្យនេះទៅប្រាប់ពីមានបងគិតទៅមើលថាតើគេធ្វើនេះដើម្បីអ្វីដើម្បីចង់ឈ្នះមនុស្សស្រីម្នាក់នោះបងត្រូវតែធ្វើតាមគម្រោងការរបស់ខ្ញុំគវិនេះបានន័យថាយ៉ាងម៉េចដែរទៅគឺខ្ញុំចាប់ពីមានបានហើយThank you.
នាងភិមៀនស្អាតណាស់មើលចុះគ្មានអ្នកណាដឹងថាភិមៀនមានកូនចំនួនមុនខែនោះទេខ្ញុំត្រូវថតនៅទីនេះចុះឯណាមិនឃើញក្រុមការងារលេខាពីនទៅหาក្រុមការងាររបស់យើងមកចាបាទសប្បាយចិត្តណាស់ដែលទីបំផុតនេះកូនវិមានព្រមត្រឡប់មកវិញអកូនឈុនគេមានរឿងច្រើនចង់និយាយជាមួយកូនម៉ាក់បងខាន់តានេះមានរឿងអីកើតឡើងជាដំបូងខ្ញុំសូមថ្លែងអំណរគុណលោកប៉ាអ្នកមីងហើយនឹងអ៊ំសាយហើយនឹងមិត្តភក្តិទាំងអស់គ្នាជាពិសេសនោះធីវីហើយនឹងលោកខាពីនដែលបាននាំប្រពន្ធនិងកូនរបស់ខ្ញុំហើយបងសូមទោសនៅទាំងធ្វើគ្រប់បែបយ៉ាងដែលបងធ្វើទៅលើអូនក៏ព្រោះតែបងស្រឡាញ់អូនមានមនុស្សស្រីច្រើនណាស់មកហើយដែលគេដណ្ដើមយកបងតែបងក៏សម្រេចចិត្តជ្រើសរើសយកអូនថ្ងៃដែលពួកយើងទៅលេងសមុទ្រអ្វីដែលអូនបានឃើញវាគ្រាន់តែជាឆាកល្ខោនតែប៉ុណ្ណោះក៏ព្រោះតែបងចង់ដឹងថាអូនមានចិត្តស្រឡាញ់បងដែរឬក៏អត់ក៏
និយាយយកល្អនៅចំពោះមុខអ្នកដតីអីអ្វីដែលលោកឈុនធ្វើគឺស្មោះគោរពបំផុតទីស្័យបេះដូងបងអើយពេលនេះស្គួនអូននៅទីណាចង់ឲ្យអូនក្បែរអោរ៉ាណាក់ធ្នន់ក្តីស្នេហាអូខារីស្វាតស៊ីម៉ង់អូនរឹងមាំថ្មីសាងសង់កាន់តែរឹងមាំសាងសង់ដោយមោទនភាពមិនប៉ាត់ប្រុសខ្ញុំគឺជាសាកសិទ្ធិសំខាន់របស់បងឈុនថ្ងៃនោះបងឈុនក៏បាននិយាយរឿងការប៉ັດប្រាប់ខ្ញុំអស់ហើយគាត់សុំខ្ញុំធ្វើជាប្អូនស្រីហើយគាត់ក៏ចង់ដកវិសោធន៍ចិត្តរបស់ភិមានគាត់ក៏បានខកហៅមនុស្សស្រីពីរនាក់នោះឲ្យមកសម្ដែងល្ខោនភិមានភិមានជឿខ្ញុំទៅណាមនុស្សស្រីដែលបងឈុនស្រឡាញ់ពិតប្រាកដគឺជាភិមានកូនភិមានអ្វីគ្រប់យ៉ាងបានលាតត្ដាងអស់ហើយហើយម៉ាក់ក៏យល់ព្រមបង្គោលកូនឲ្យទៅនឹងក្មួយឈុនដែរក៏មិនដែលគិតថាមានថ្ងៃនេះថ្ងៃដែលបងធ្វើឲ្យរូបងងាក្រំគ្រីឲ្យបងសុំទោសអូនម្ដងទៀតនៅអ្វីដែលបងយល់ច្រឡំទៅលើអូនចំពោះការស្លាប់របស់ម៉ាក់បងតែផ្ទុយទៅវិញការស្លាប់របស់ម៉ាក់បងអត់មានពាក់ព័ន្ធជាមួយនឹងគ្រួសាររបស់អូនទេហើយពេលនេះទោះបីជាអូនចង់ឲ្យបងធ្វើអ្វីក៏បងព្រមតែអ្វីដែលសំខាន់នោះពួកយើងត្រូវតែនៅជាមួយនឹងគ្នាណាទទួលយកបានណាកូនពិមានបើសិនជាកូនព្រមទទួលហើយកូនឈុនចាំឲ្យទៀតចូលទៅបំពាក់ចិញ្ចៀនឲ្យប្អូនទៅនៅមានពាក្យមួយម៉ាត់ទៀតដែលបងចង់និយាយប្រាប់អូនគឺបងស្រឡាញ់អូនក៏មិនដែលគិតថាមានថ្ងៃនេះថ្ងៃដែលបងធ្វើឲ្យរូបក្រំគ្រីអូឲ្យស្មូនជួយចាប់រាល់ថ្ងៃគ្មានចេតនាធ្វើឲ្យអូនឈឺផ្សាឡើយព្រមតែរឿងរ៉ាវគ្រួសារធ្វើចិញ្ចៀនមួយនេះប៉ាបានឲ្យបងពាក់អូនម្ដងរួចមកហើយក៏ប៉ុន្តែពេលនេះវាខុសពីពេលមុនបងសុំផ្ញើបេះដូងរបស់បងនឹងចិញ្ចៀនមួយនេះនៅនឹងអូនផងជួយមើលថែបងរហូតដល់ចាស់សក់ស្កលផងតើបានទេThank you.
ទីណាចង់ឲ្យអូនក្បែរអូរ៉ាថ្នាំងថ្នូនក្តីស្នេហានេះស៊ីទូទូគប់គប់ក្នុងហងតែបងបានផងធ្វើឲ្យមានមេជឿបន្តពីពួកយើងទៅគឺមានពីរគូទៀតគូទី1នោះគឺធីរិតហើយនឹងធីវីចំណែកគូទី2នោះគឺលោកឆៃហើយនឹងលោកខាពីយប់នេះខ្ញុំនឹងរៀបចំវិធីជប់លៀងដ៏ធំមួយសម្រាប់អ្នកទាំងអស់គ្នាគឺដើម្បីប្រពន្ធខ្ញុំនិងកូនរបស់ខ្ញុំជានាំគ្នាប្រកាច់តែណាអស់ហើយទេលោកពូក៏មិននៅផ្ទះអ៊ំសាយក៏មិននៅហើយបងឈុននេះក៏បិទទូរស័ព្ទទៀតអូយតើគេនាំគ្នាបាត់តែណាអស់ហើយអញ្ចេះអ៊ំសាយអងអនុញ្ញាតឲ្យគេចូលមកផ្ទះនេះបានក្មួយនីតាចាប់តាំងពីថ្ងៃនេះតទៅក្មួយភិមានគេត្រឡប់មកនៅផ្ទះនេះវិញហើយនាងភិមានក្រែងនាងបានសន្យាជាមួយនឹងយើងហើយថានាងនឹងមិនត្រឡប់មកវិញនោះខ្ញុំក៏មិនចង់ទេតែខ្ញុំគួរតែត្រឡប់មកវិញបានហើយអងសាយអងឆាប់នាំគេនេះត្រឡប់ចេញទៅវិញទៅចេញឲ្យផុតពីរបស់ផ្ទះនេះទៅអងសំឡេងអ្នកណាស្រែកនឹងអងដូចជាបិសាចអ្នកឯងថាអ្នកណាគេអ្នកណាមកស្រែកចំទៅនៅទីនេះគឺយើងថាឲ្យអ្នកណាហ្នឹងឯងអ៊ំអ៊ំឆាប់នាំពីមានឡើងទៅលើបន្ទប់ស្អិនណាទុកទៅនេះឲ្យខ្ញុំជិះអ្នកដោះស្រាយអ៊ំសៃអ៊ំសៃអ៊ំចូលដៃចូលជើងជាមួយវាតាំងពីពេលណាអ៊ំសៃជួយមើលទៅណានាងអស្ចារ្យជំទាវបែកនេះមានខ្លាចជាអ្នកជិះខាខ្លះនាងលីសាតែយើងចង់ដឹងយើងចង់ដឹងថាបងឈុនគាត់អនុញ្ញាតឲ្យណាជាអស់សែនអ្នកនេះចូលមកនៅក្នុងផ្ទះនេះណែនាងបងឈុនណាគាត់ភ្ជាប់ពាក់ជាមួយនឹងពិមានរួចហើយនេះនាងដឹងឬមួយក៏អត់ឈុតនាងនិយាយពិសេសក្រែងនាងណាប្រមធ្វើជាប្អូនរបស់បងឈុនហើយតើរឿងអែកដែលពិមានកំមកផ្ទះនេះនាងក៏ជ្រួលជ្រាបសម្បើមមកយើងស្អប់មុខនឹងឯងខ្លាំងណាស់បើសិនជាអាចណាបើសិនជាអាចហែកដីបានយើងនឹងហែកនឹងឯងទៅមួយចំហៀងមិនឲ្យជួបមកបងឈុនទេយើងមិនព្រមយើងមិននៅឆ្លោះជាមួយនាងនោះទេយើងទៅរកបងឈុនវិញរហូតជីវចង់ទៅតាមរកខ្ញុំទេបងឈុនតើវាមានរឿងស្អីខ្លះដែរតើបងឈុន
ខ្ញុំខំធ្វើល្អដាក់នីតាអស់ប៉ុណ្ណឹងហើយខ្ញុំផ្ដល់សិទ្ធិអស់នីតាធ្វើជាប្អូនស្រីគឺវាល្អពេកណាស់ទៅហើយហេតុអីក៏នីតាចង់បបាយបាក់ខ្ញុំឲ្យនឹងកូនបងឈុនអ្នកបងឈុនកំពុងតែយករឿងស្អីមកនិយាយជាមួយនឹងខ្ញុំហ្នឹងខ្ញុំមិនធ្លាប់បាននិយាយថាខ្ញុំចង់សម្រាប់ភីមាននៅពេលដែលគេសម្រាប់កូនហើយទេហើយនីតាបានពេលនេះមកពីណាមកទីស្អីបេះដូងអងអើយពេលនេះស្គួនអូននៅទីណាចង់ឲ្យអូនក្បែរអោរ៉ាដាក់ធ្នន់ក្តីស្នេហានេះរសជាតិឆ្ងាញ់ដូចធ្វើនៅផ្ទះJoss ផលិតពីសណ្ដែកសៀងគុណភាពខ្ពស់ពីកាណាជាមួយអីចឹងញ៉ាំទឹកដោះគោអង្គមានជួយធ្វើឲ្យផ្នែកភ្លឺរាងខ្លួននិងជួយឲ្យសុខភាពរឹងមាំ Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នក Gatsby បាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប្រើកម្លាំងបានបាកាលើសពីភេសជ្ជៈប្រើកម្លាំង Joss ផលិតពីសណ្ដែកសៀងគុណភាពខ្ពស់ពីកាណាដាមានតែ OG ហេតុអីហេតុអីក៏មិនឆ្លើយលោកផាន់កណ្ដាលទីនេះមានបានយកពាក្យនេះទៅប្រាប់លោកផាន់ដែរឬក៏អត់មែនហើយខ្ញុំជាអ្នកនិយាយមកពីខ្ញុំដឹងថាបងឈុំស្រឡាញ់គេខ្លាំងជាងខ្ញុំនោះអីបានអញ្ចឹងឆាប់ទៅរៀនបានចេញពីផ្ទះរបស់ខ្ញុំភ្លាមទៅអន្តេអន្តេណាបងឈុនខ្ញុំស្រឡាញ់បងឈុនខ្ញុំព្យាយាមស្រឡាញ់បងឈុនរហូតមកឆាប់ចេញចេញពីមុខពីមាត់របស់ខ្ញុំហើយសំបីតែប្អូនស្រីនោះក៏ខ្ញុំមិនទទួលយកវិញណាអង្គខ្ញុំសុំតោអង្គខ្ញុំសុំតោណាបងចុងខ្ញុំតាខ្ញុំមិនអាចទៅតាមយកបែរដូរបស់បងបានទេខ្ញុំសបានតាខ្ញុំនឹងទៅជាប្អូនស្រីដ៏ល្អរបស់បងណាបងចឹងណាបងចន់លើកទៅឲ្យខ្ញុំមកបងចន់បងចន់លើកលែងទៅឲ្យខ្ញុំមកបងចន់បងឈុនអាចខ្ញុំសុំតោះខ្ញុំព្រមខ្ញុំព្រមទទួលថាធ្វើជាប្អូនស្រីរបស់បងហើយណាបងឈុនបងឈុនអ
ប៉ុណ្ណឹងបានហើយពេលនេះលោកឈួនគាត់កំពុងតែខឹងលោកផានពេលនេះគ្មានអ្នកណាគេនៅក្បែរខ្ញុំទេខ្ញុំធ្វើបាបនោះក៏ប្រតែខ្ញុំស្រឡាញ់បងឈុនកលាំងលោកផានលោកផានជួយខ្ញុំផងណាជួយខ្ញុំផងជួយខ្ញុំផងទៅលោកផានបើដឹងខ្លួនថាខុសហើយត្រូវចេះកែខ្លួនឡើងវិញហើយក៏គ្មានអ្វីល្អជាងមនុស្សហើយដឹងខ្លួនថាខុសហើយព្រមទទួលស្គាល់កំហុសនោះទេនីតានឹងមានឱកាសច្រើនណាស់សម្រាប់ខ្លួនឯងលោកផាន់ខ្ញុំដឹងខុសហើយខ្ញុំដឹងខុសហើយណាបងឈុនលែងតខ្ញុំបងចង់ឲ្យអ៊ំសុំទោសផងណាឲ្យអ៊ំសុំទោសគ្រប់យ៉ាងដែលអ៊ំតែងតែគិតថាក្មួយគឺជាកូនប្រពន្ធចុងយ៉ាងដូច្នេះហើយទើបបានជាអ៊ំមិនដែលបានធ្វើអំពើល្អដាក់ក្មួយម្ដងណាសោះទោះបីជាអ៊ំនេះបានដឹងថាក្មួយជាមនុស្សល្អមិនអីទេណាអ៊ំសៃទោះបីជាអ៊ំមិនស្រឡាញ់មិនចូលចិត្តខ្ញុំតែខ្ញុំគោរពស្រឡាញ់អ៊ំនៅក្នុងចិត្តខ្ញុំចាត់ទុកអ៊ំសៃដូចជាម្ដាយរបស់ខ្ញុំដូច្នោះដែរអ៊ំមិនចេះថាទេណាការសម្រេចចិត្តរបស់ក្មួយជនគឺវាត្រឹមត្រូវហើយពេលនេះអ៊ំចង់និយាយថាក្មួយគឺជាទាសីដែលនៅក្នុងបេះដូងរបស់ក្មួយជនជារៀងរហូតមកណាធ្វើឲ្យអូនឈឺផ្សាឡើយព្រោះតែរឿងរ៉ាវគ្រួសារធ្វើឲ្យពួកយើងប្រេះឆាទាសីបេះដូងបងអើយពេលនេះស្គួនអូននៅទីណាចង់ឲ្យអូនក្បែរដែលបងបានខំធ្វើឲ្យមាសមេឈឺផ្សាវេលាក៏ឡងផុតទៅយ៉ាងរហ័ន